ហើយខ្ញុំក៏បានពិភាក្សាក្រៅពីសម្រាប់ការប្រយុទ្ធបូរណភាពទឹកដីនេះឲ្យពិភាក្សាមួយអាដាមទាសីហាគាត់ក៏បានមានគំនិតបែបនេះឲ្យអាដាមនឹមសវត្ថសិក្សាមកតង់ឲ្យខ្ញុំគ្រប់គ្រងគំនិតនេះឲ្យគិតគូរអំពីស្ទូបសម្រាប់រំលឹកទៅដល់វីរៈយុទ្ធជនវីរៈនយោបាយនគរបាលជាតិវីរៈអាវុធហត្ថដែលបានពលីនៅក្នុងបុព្វហេតុការពារអធិបតេយ្យជាតិរបស់យើងក្រោយសង្គ្រាមឈ្នះនេះឲ្យគិតគូរបាទព្រោះនយោបាយឈ្នះឈ្នះម្ដងយើងមានស្ទូបមួយសម្រាប់រំលឹកនៅគុណបំណាច់នៃវីរៈយុទ្ធជនវីរៈកងកម្លាំងប្រដាប់អាវុធរបស់យើងគ្រប់ភាគីទាំងអស់ដែលបានចូលរួមឆ្លងកាត់ការលំបាកតាំងពីវាយគ្នារហូតដល់ចប់98តែក្រោយ98នេះគឺសង្គ្រាមការពារបូរណភាពទឹកដីឲ្យរៀបចំជាស្ទូបមួយហើយទីកន្លែងយើងនឹងកំណត់ដាក់នៅកន្លែងដើម្បីរំលឹកជាប្រចាំសម្រាប់កូនចៅជំនាន់ក្រោយនៅការលះបង់ដ៏ធំធេងរបស់បងប្អូនទាំងអស់ក្នុងបុព្វហេតុការពារអធិបតេយ្យភាពជាតិរបស់យើងនេះគឺត្រូវគិតគូរបន្ថែម